អូខេបងប្អូនថ្ងៃនេះក៏ខ្ញុំមកបរៀនពីវិធីដែលយើងបាទបង្កើត Gmail ណាបងប្អូនបាទយើងបង្កើតក្នុង Play Store ក៏បានយើងបង្កើតក្នុងអក្សរបាទ Google បាទអក្សរ G នេះក៏បានណាបងប្អូនបាទបានដូចគ្នាអញ្ចឹងគឺខ្ញុំមកបង្កើតក្នុង Play Store បាទដើម្បីបងប្អូនក៏យើងអាច download កម្មវិធីបានអញ្ចឹងបងប្អូនអញ្ចឹងយើងប៉ះមកពើបាទចាញ់បែបនេះបងប្អូនដែលទិញទូរស័ព្ទមកក៏អាចថាមានបាទម្ចាស់តូបបាទឬក៏ម្ចាស់ហាងគេបង្កើតអយបាទអញ្ចឹងយើងចាំលេខកូដចាំអីអត់បានណាបងប្អូនអញ្ចឹងបើសិនតែយើងបង្កើតខ្លួនឯងគឺយើងអាចចាំលេខកូដបានអញ្ចឹងយើងក៏ប៉ះបាទកន្លែង profile ឬបងប្អូនដែលឃើញអក្សរអង់គ្លេសណាបងប្អូនអាចថាមានអក្សរអង់គ្លេសបាទមួយតួអីជាដើមណាបងប្អូនបាទឈ្មោះរបស់យើងដែលគេបង្កើតអយអញ្ចឹងបងប្អូនក៏ប៉ះកន្លែងនេះណាបងប្អូនបាទអញ្ចឹងមកពេលបងប្អូនប៉ះក៏វាចេញបែបនេះបងប្អូនក៏យើងប៉ះតនិចតូចនេះបងប្អូនបាទតនិចតូចនេះមកពើបនេះអញ្ចឹងវាចេញបាទមុខមាត់បែបនេះបងប្អូនដោយសារខ្ញុំតាំងជាភាសាថៃបងប្អូនបាទអញ្ចឹងគឺបងប្អូនដែលថាមានភាសាអង់គ្លេសក៏យើងមើលសញ្ញារូបមនុស្សកបោបងប្អូនបាទអញ្ចឹងយើងប៉ះមកពើបនេះគេឲ្យយើងបាទ scan កញ្ចោដៃបងប្អូនឬយើងដាក់រហ័សរបស់យើងបងប្អូនក៏យើងដាក់រហ័សបាទទូរស័ព្ទរបស់យើងបងប្អូនអញ្ចឹងគឺខ្ញុំ scan កញ្ចោដៃអូខេបន្ទាប់មកទៀតក៏យើងប៉ះកន្លែងនេះបងប្អូនបាទយើងចុចពាក្យថាសាងបញ្ជីថ្មីណាបងប្អូនបាទអញ្ចឹងយើងចុចពាក្យថាសាងមកពើបនេះរួចវាចេញអក្សរពីរបែបនេះយើងប៉ះខាងលើណាបងប្អូនបាទប៉ះខាងលើមកពើបនេះវាចេញបែបនេះឲ្យយើងបាទសេឈ្មោះបងប្អូនខាងលើឈ្មោះខាងក្រោមនេះគឺនាមតកូលរបស់យើងអញ្ចឹងគឺខ្ញុំដាក់បាទអក្សរងាយទេបងប្អូនបាទបងប្អូនក៏ងាយស្រួលបាទដាក់ចឹងបងប្អូនដែលថាយើងដាក់ឈ្មោះពិតយើងក៏បានបងប្អូនដូចគ្នាអញ្ចឹងយើងដាក់រួចហើយក៏យើងចុចបាត់បន្ទាប់នេះបងប្អូនបាទអូខេកន្លែងនេះគឺគេឲ្យយើងរើសបាទថ្ងៃខែឆ្នាំបាទហើយក៏នឹងភេទអញ្ចឹងបងប្អូនក៏យើងរើសមកបងប្អូនបាទអញ្ចឹងគឺខ្ញុំបាទរើសយកអញ្ចឹងបងប្អូនបាទយើងប៉ះកន្លែងតនិចតូចនេះណាបងប្អូនបាទអញ្ចឹងយើងប៉ះមកនេះកន្លែងនេះពឹបក៏យើងរើសបាទដាក់ឆ្នាំសេឆ្នាំយើងមកបងប្អូនបាទគឺយើងសេមកបាទអញ្ចឹងក៏យើងដាក់រួចហើយក៏យើងរើសភេទនេះមកបងប្អូនបាទចុចតនិចតូចនេះពឹបអញ្ចឹងយើងរើសបាទប្រុសក៏យើងរើសប្រុសស្រីក៏យើងរើសស្រីបងប្អូនបាទខាងលើអញ្ចឹងគឺខ្ញុំប្រុសគឺខ្ញុំរើសបាទកន្លែងខាងបន្ទាប់បងប្អូនរួចដល់ពេលហ្នឹងយើងក៏ចុចបាទបន្ទាប់នេះបងប្អូនអូខេប៉ះកន្លែងបន្ទាប់នេះគេឲ្យយើងបាទរើស email ស្រាប់ក៏បានឬយើងចង់បង្កើតថ្មីក៏បានដោយខ្លួនឯងអញ្ចឹងខ្ញុំសម្រាប់ខ្ញុំគឺខ្ញុំរើសបាទសាងខ្លួនឯងបងប្អូនបាទកន្លែងខាងក្រោមនេះបាទអញ្ចឹងគេឲ្យយើងបាទដាក់ email បងប្អូនបាទគឺយើងដាក់មកបងប្អូនអញ្ចឹងគឺសម្រាប់ខ្ញុំគឺខ្ញុំដាក់បាទនេះគឺខ្ញុំដាក់ជាតួយ៉ាងបងប្អូនក៏អាចមើលបានដាក់ឲ្យថាពាក្យសម្ងាត់ដែលថាបងប្អូនបាទពេញចិត្តបាទនេះក៏យើងដាក់បាទអ្វីឲ្យច្រើនកុំឲ្យដូចថាគេចាំបានបងប្អូនបាទនេះគឺខ្ញុំដាក់បែបត្រួសដើម្បីបង្កើតបងប្អូនបាទដូចថាបងប្អូនបានដឹងណាបងប្អូនបាទចឹងយើងដាក់ពាក្យសម្ងាត់មានទ្រង់ជ្រូកមានអីបែបនេះទៅល្អបងប្អូនក៏យើងថតអេក្រង់ទូណាបងប្អូនដើម្បីយើងចាំទៅយើងចូល Gmail របស់យើងបងប្អូនបាទយើងថតទុករួចយើងក៏ចុចអានេះបងប្អូនបាទកន្លែងបន្ទាប់នេះអញ្ចឹងបើសិនតែវាឡើងក្រហមបែបនេះមិនន័យថាគេអត់អោយយើងបាទដាក់ Gmail បែបនេះអញ្ចឹងបងប្អូនបាទអញ្ចឹងយើងដាក់ដូរបាទ Gmail ថ្មីបងប្អូនបាទដាក់កន្ទុយអក្សរអីក៏ដាក់ទៅបងប្អូនបាទអោយតែបែបដូចថាយើងចាំងាយស្រួលបងប្អូនបាទសម្រាប់អ្នកផ្សេងគេអត់អាចចូលបាទ Gmail យើងបានបងប្អូនបាទចា៎នេះគឺខ្ញុំធ្វើជាគំរូបងប្អូនបាទក៏យើងចុចបាទពាក្យបន្ទាប់នេះមកបងប្អូនបាទអូខេអញ្ចឹងកន្លែងនេះគឺសំខាន់បងប្អូនបាទកន្លែងរហ័សនេះគឺខ្ញុំសូមបាទកាត់បន្តិចណាបងប្អូននេះយើងដាក់រហ័សដាក់ឲ្យរួចហើយបងប្អូនបាទកន្លែងរហ័សនេះគឺយើងដាក់រួចយើងថតអេក្រង់ទូណាបងប្អូនបាទយើងចុចពាក្យស្ដែងនេះមកបងប្អូនដល់ពេលយើងឃើញក៏យើងថតអេក្រង់ទូអញ្ចឹងគឺខ្ញុំក៏សូមលាក់បន្តិចណាបងប្អូនបាទកន្លែងនេះអញ្ចឹងយើងក៏ចុចបាទបន្ទាប់បងប្អូនបាទសញ្ញាពាក្យថាបន្ទាប់កន្លែងនេះបងប្អូនបាទនៅខាងក្រោមនេះអញ្ចឹងយើងចុចបន្ទាប់ពឹបគឺដល់ពេលហ្នឹងក៏វាចេញបែបនេះបងប្អូនក៏យើងចុចបន្ទឹកទៅបងប្អូនបាទអូខេអញ្ចឹងគឺយើងក៏ចុចបាទបន្ទាប់ទៀតបងប្អូនបាទចុចបន្ទាប់ទៀតមកនេះយើងអានបាទគោលការណ៍របស់គេអស់អញ្ចឹងបងប្អូនបាទថាបងប្អូនបាទអានអស់ហើយក៏យើងចុចបាទពាក្យថាយอมรับបងប្អូនបាទពឹបនេះអូខេអញ្ចឹងកំពុងដើរបងប្អូនបាទឥឡូវក៏យើងបានបាទ Gmail មួយហើយបងប្អូនអញ្ចឹងយើងចុចមើលកន្លែង profile មកពឹបនេះរួចយើងប៉ះក៏តនិចកន្លែងនេះណាបងប្អូនបាទនេះអញ្ចឹងនេះគឺជា Gmail ថ្មីរបស់យើងដែលយើងបង្កើតមិញណាបងប្អូនបាទអញ្ចឹងយើងក៏អាចប្រើបានបងប្អូនបាទយើងអាចប្រើបានអញ្ចឹងយើងចុចប្រើបងប្អូនបាទចុចចំរាប់អញ្ចឹងដល់ពេលហ្នឹងគឺ
យើងក៏បានបាទ Gmail ថ្មីមួយបងប្អូនអញ្ចឹងយើងអាចយកទៅ log in ក្នុង Facebook ក្នុង TikTok ក្នុង YouTube បានបងប្អូនបាទអញ្ចឹង Gmail នេះគឺសំខាន់